ថ្ងៃទី 25 ហ្នឹងគាត់មកពីលោកមីឆានៅក្រោយអ៊ីអនវិញហើយបងអ្នកស្លាប់ហ្នឹងគាត់ទេហើយគាត់ថាមិនស៊ីអីមកផ្លែទេឲ្យទៅផ្ទះវិញបាក់ដបងមកហ្នឹងគាត់ទេប្រាប់ខ្ញុំថាអូនអូនគេវាយឈុនលីងងាប់ឲ្យហើយគេហៅបងទៅបំភ្លឺនៅប៉ោះហើយដល់តិចទេគេឲ្យបងទៅផ្ទះវិញហីគាត់ប្រាប់ខ្ញុំថាអញ្ចឹងហើយខ្ញុំក៏នៅអត់នឹកស្មានថាវាមានរឿងដល់ថ្នាក់ហ្នឹងដែរខ្ញុំស្មានតែគេស្មានយកគាត់មកបំភ្លឺហើយគេចាប់គាត់អញ្ចឹងហីគាត់ជិះម៉ូតូមកឈប់មកក្លឹបហ្នឹងចាំតែពួកនោះចេញមកវាយគាត់ប្រើហ្មងគាត់តែប្រាប់ខ្ញុំទាំងអស់អូចាំតែគាត់តែប្រាប់ខ្ញុំដែរប៉ុន្តែមែនអ្នកដែលវាយគាត់ជាជនរងគ្រោះអូសុំបងប្អូនកុំយកច្រឡំមកគាត់ជាខាងហេតុការអញ្ចឹងមានន័យថាគាត់មានបានបង្កហឹង្សាវាយគ្នាឲ្យស្លាប់គាត់អត់ទេគាត់និយាយរំគាត់ថាគាត់អត់ទេមិនអានទៅពេលមិនបានស្ដាប់ម្ដងទៀតដោយសារតែលីយើងសមាជិកបាននាំខ្លួនជនតង់ស្ដាយមកហើយពេលមិនបាននេះគឺសឹកតែជាក្រុមដែលបានវាយគ្នាបង្កឲ្យបរិយាម្នាក់បានស្លាប់ក្នុងអាយុជីវិតហ្នឹងឥឡូវនេះគឺចំនួន8នាក់ពេលមិនបាន8នាក់បាទគឺក្នុងកណ្ដាលដាក់តែ5នាក់ទេឥឡូវចាប់បាន3នាក់ទៀតហ្នឹងនេះសឹកតែជនតង់ស្ដាយដែលត្រូវបានសមាជិកបង្ហាញខ្លួនហ្នឹងដែរ6ខែធ្នូឆ្នាំ2019គឺកម្លាំងសមត្ថកិច្ចអធិការនគរបាលខណ្ឌសែនសុខបានបង្ហាញមុខជនសង្ស័យចំនួន8នាក់ដែលបានធ្វើសកម្មភាពវាយគ្នាបង្កឲ្យមានមរណភាពម្នាក់បានស្លាប់បាត់បង់អាយុជីវិតនៅក្នុងធ្លុកឈាមនៅក្បែរនឹងក្លឹបកន្លែងដែលស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញត្រូវបានកម្លាំងសមត្ថកិច្ចបង្ហាញមុខជនសង្ស័យចំនួន8នាក់គឺចាប់បាន3នាក់ទៀតតាមមិញនេះគឺឥឡូវសមត្ថកិច្ចបានបង្ហាញមុខដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានស្គាល់និងដឹងជាសាធារណៈផងដែរព្រះរាជាសំទុសាធិភាពនៅនឹងកន្លែងកាត់ហេតុផងដែរបាទនេះគឺជាម៉ូតូរបស់ជនសង្ស័យដែលបានធ្វើកម្មភាពវាយវាយគ្នាបណ្ដាលឲ្យបរិសម្នាក់បានសាត់បាត់បងអាយុជីវិតនៅក្នុងភ្លុកឈាមនេះគឺឥឡូវនេះសមាជិកនឹងបង្ហាញនឹងជនសង្ស័យចំនួន5នាក់មកទីតាំងនេះផងដែរជាអាការៈនគរបាលខណ្ឌផ្សែងសុខបានដល់ផងកម្លាំងដូចជាសហការជាមួយនឹងកម្លាំងតាជើងខ្លាំងជំនាញបាទមានសមាជិកមានទាំងកម្លាំងកងរបស់ខាត់ឲ្យខាត់នៅសមាជិកផ្នែកកសោវិច័យនៃសហការនគរបាលខណ្ឌអាចទៅពេលបានស្ដាប់ម្ដងទៀតដោយសារតែលីយើងសមាជិកបាននាំខ្លួនជនតង់ស្ដាយមកហើយពេលបាននេះគឺសឹកតែជាក្រុមដែលបានវាយគ្នាបង្កឲ្យបរិយាម្នាក់បានស្លាប់ក្នុងអាយុជីវិតហ្នឹងឥឡូវនេះគឺចំនួន8នាក់ពេលបាន8នាក់បាទគឺក្នុងកណ្ដាលដាក់តែ5នាក់ទេឥឡូវចាប់បាន3នាក់ទៀតហ្នឹងនេះសឹកតែជនសង្ស័យដែលត្រូវបានសមត្ថកិច្ចបង្ហាញខ្លួនហ្នឹងដែរអង្គ3 0 3ថាប្រិមនេះគឺក្មេងថាញាតខាងអ្នកស្លាប់ដែរបងថាឥឡូវគេដាក់គាត់ខាងនឹងបងអស់គ្នានេះបងអាចជួយរៀបរាប់ពីរឿងនឹងតិចបាននេះមុនដំបូងយ៉ាងម៉េចដែររឿងរ៉ាវនេះខ្ញុំវាអត់សូវដឹងឯងគាត់វាក់ដំបងមកនឹងគាត់តែប្រាប់ខ្ញុំថាអូនអូនគេវាយឈុនលីងងាប់ឯងហើយគេហៅបងទៅបំភ្លឺនៅប៉ោះហើយដល់តិចទេគេឲ្យបងទៅផ្ទះវិញហីគាត់ប្រាប់ខ្ញុំថាអញ្ចឹងហើយខ្ញុំក៏នៅអត់នឹកស្មានថាវាមានរឿងដល់ថ្នាក់នឹងដែរខ្ញុំស្មានតែគេស្មានយកគាត់មកបំភ្លឺហើយគេចាប់គាត់អញ្ចឹងហីអញ្ចឹងមានន័យថាគាត់មានបានបង្កហឹង្សាវាយគ្នាឲ្យស្លាប់គាត់អត់ទេគាត់និយាយរំគាត់ថាគាត់អត់ទេគាត់ជិះម៉ូតូមកឈប់មកក្លឹបហ្នឹងចាំតែពួកនោះចេញមកវាយគាត់ប្រើហ្មងគាត់តែប្រាប់ខ្ញុំទាំងអស់អូចាំតែគាត់តែប្រាប់ខ្ញុំដែរចេញមកវាយគាត់ចាបងចឹងវាយគាត់ដែរគាត់ជន់ដងគ្រោះដែរគាត់ជន់ដងគ្រោះខាងអ្នកស្លាប់នឹងជាមួយគ្នាអូចឹងមិនថាលើសមត្ថកិច្ចគាត់ទាំងអស់ហ្នឹងចាគាត់នឹងគាត់ទាំងអស់គាត់មានឈ្មោះគេដែរបងឈុនគឹមថងបងឈុនគឹមថងឈុនគឹមថងចាបងមួយដែលពាក់អាវសគេចាប់នៅយប់ហ្នឹងប៉ុន្មានឆ្នាំបងអាយុ28ឆ្នាំ28ឆ្នាំចាហើយបងជួយរៀបរាប់រាប់ថាចឹងគាត់ជន់ដងគ្រោះជាអ្នកដែរមិនមែនជាអ្នកដែលវាយទេគាត់មិនមែនអ្នកដែលវាយគាត់ជាជន់ដងគ្រោះអូសុំបងប្អូនកុំយកច្រឡំមកគាត់ជាខាងហេតុការបាទជួយបញ្ជាក់មើលការពីយប់ការថ្ងៃទី25ហ្នឹងគាត់ទៅណាដែរថ្ងៃទី25ហ្នឹងគាត់មកពីលោកមីឆានៅក្រោយអ៊ីអនវិញហើយបងអ្នកស្លាប់ហ្នឹងគាត់ទេហើយគាត់ថាមិនស៊ីអីមកផ្លែទេឲ្យទៅផ្ទះវិញអញ្ចឹងគាត់មករបស់គាត់នៅលោកមីឆាចាលោកមីឆាបាយឆានៅក្រោយសាអ៊ីអននេះហ្មងអូឈ្មោះដែរបងឈ្មោះឈុនគឹមថងឈុនគឹមថងចាហើយខេតអីបានជាដល់ថ្នាក់ឈានហឹង្សាមានបណ្ដោះមានអ្នកអ្នកស្លាប់បាត់បង់ជីវិតហ្នឹងបងខ្ញុំមិនដឹងរឿងហ្នឹងខ្ញុំដឹងតែប៉ុណ្្នឹងហ្នឹងដឹងតែប៉ុណ្្នឹងហ្នឹងចាបងអូបងខ្ញុំសនំពោអើយសុំឲ្យសមត្ថកិច្ចទាំងអស់ជួយរកយុត្តិធម៌ឲ្យគាត់ព្រោះគាត់មិនមែនជាជនសង្ស័យទេគាត់ជាជនរងគ្រោះបាទចាចង់សនំពោឲ្យរកយុត្តិធម៌ឲ្យគាត់អូបាទអរគុណច្រើនបងស្រីអរគុណច្រើនណាស់បាទប្រិមិត្តបាទបន្តពីយើងបានស្ដាប់នៃការរៀបរាប់របស់សាច់ញាតិរបស់ជនសង្ស័យបាទគឺដែលសមត្ថកិច្ចបានខកខ្លួនគាត់គឺជនរងគ្រោះដែរទេដែលត្រូវបានកម្លាំងសមត្ថកិច្ចខណ្ឌសានសុកយើងខកខ្លួនយកទៅអធិការខ
ខណ្ឌសែនសុខហើយលើបញ្ជូនទឹកឡាការផងណាបង្កឲ្យការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋទាំងសមាជិកមូលដ្ឋាននិងបងប្អូនអ្នកសារព័ត៌មានផ្ដិតយករូបភាពនិងផ្សព្វផ្សាយព័ត៌មានដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានទស្សនាប្រសិទ្ធភាពដែលកំពុងសមាជិកដឹកនាំដោយលោកអធិការខណ្ឌសែនសុខហួរមេងវាងបានបញ្ជាកម្លាំងបង្ហាញមុខជនសង្ស័យចំនួន8នាក់ដែលបានធ្វើសកម្មភាពវាយបណ្ដាលឲ្យបរិសុទ្ធបានសាបបាត់បង់ជីវិតនឹងទៅបានបញ្ជូនទៅតុលាការនៅថ្ងៃនេះផ្ទាល់តែម្ដងគឺដើម្បីចាត់វិធានការតាមប្រជាប្រណា